ពណ៌ឥឡូវដើមមើលខណាឯងចកាខណាបងប្អូនយើងនេះចកាខ្ញុំឥឡូវយើងមកមើលចកាខណានៅហុកកៃដូនេះសត្វតាជាជប៉ុនណាជាគេតកែទៅណាមើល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 នេះមួយទៀតណានេះក៏ជាគេដែរនេះអូសត្វជាគេនេះឥឡូវនេះឥឡូវចាំដល់មកសម្រាយបាទឥឡូវនេះតៃសាច់ជោសាច់ជោតកែបងខ្ញុំបាទសុស្ដីសុស្ដីបាទមិនដែរបងការដាំខណានេះមិនដែរប្រហែលខែមិនអាចបានផលប៉ុណ្ណឹងខែក្រោយ2ខែ2ខែមូលផល2ខែមូលផលអូអានេះទំហំនេះគឺ1ខែដាំខណានៅកោះកៃដូអានេះ1ខែ1ខែបានប៉ុណ្ណឹងបងប្អូនអញ្ចឹងប្រហែលជា1ខែទៀតគឺ1ខែទៀតមូលផលខែក្រោយបាទខែក្រោយប្រហែលជាថ្ងៃទី10គឺប្រមូលផលបាទចាឥឡូវដល់ពេលខណាប៉ុណ្ណេះមានកកមិញគេដើរមកកក់មិននិយាយត្រូវថ្លៃវិញខ្ញុំហើយត្រូវថ្លៃហើយបាទសស្រីបងបងខាងអីដែរកម្មកគាត់បងអូកម្មកគាត់បាទបាទនេះសាច់ជោកាងនេះអីដែរដៃសាច់ជោអានេះសាច់ជោយ៉ាងស៊ីដាករៈដៃសាច់ជោអានោដូរេសាច់ជោដូរេបងងាយស្រួលស្រួលសាច់ជោយើងតែងាយអត់ចាប់ចឹងអត់អីទេឥឡូវបងប្អូនមើលណាមិញនំនេះបងបងនេះអីគេហៅអីគេនេះPow, pow, pow.